នៅតែមិនទាន់អាចរកនយោបាយរដ្ឋមន្ត្រីថ្មីបានខណៈលោកភីតាអស់ឱកាសហើយប្រធានសភាថៃលោកវ៉ាន់មូហាម៉ាត់ណូមថាបាននឹងថាសភានឹងប្រជុំរួមគ្នាបានបោះឆ្នោតនៅថ្ងៃពុតិទី19ខែកកដានេះដើម្បីបដិសេធការតែងតាំងមេដឹកនាំគណៈបកចលនាឈ្មោះទៅមុងលោកភីតាលីមចរិនរ័ត្ន ជាបេក្ខភាពនាយករដ្ឋមន្ត្រីដោយសារតែបົດបញ្ញត្តិរបស់សភាបានហាមឃាត់លោកវណ្ណបានធ្វើសេចក្តីប្រកាសបន្ទាប់ពីសមាជិកសភាចំនួន715នាក់បានបោះឆ្នោតតាមប្រព័ន្ធអេលិចត្រូនិកនៅវេលាម៉ោង5:00និង10នាទីល្ងាចប្រធានសភាបានហៅការបោះឆ្នោតបន្ទាប់ពីការជជែកដេញដោលយ៉ាងយូរលើបញ្ហានេះដែលបានចាប់ផ្ដើមភ្លាមភ្លាមបន្ទាប់ពីកិច្ចប្រជុំបានបើកនៅម៉ោង9:30នាទីព្រឹកនៅក្នុងសម័យប្រជុំនេះសមាជិកសភាចំនួន395នាក់បានបោះឆ្នោតប្រឆាំង ការតែងតាំងលោកភីតៈ312នាក់បានបោះឆ្នោតគាំទ្រ8នាក់បានអនុពលវិននិងម្នាក់មិនបានប្រើសិទ្ធិបោះឆ្នោតមិនពេលបោះឆ្នោតសមាជិកសភាបានចំណាយពេលជិះចរានម៉ោងដើម្បីជជែកគ្នាថាតើការតែងតាំងត្រូវបានអនុញ្ញាតឬអត់លោកវ៉ាន់បានលើកឡើងថាការចរចាចោលធ្វើឡើងដោយសម្លេងភាគច្រើនពីព្រោះពែកកណ្ដាលនៃការបោះឆ្នោតរួមគ្នាគឺ374 ដោយចំនួននេះត្រូវបានកែដំរូវបន្ទាប់ពីលោកភីតាក់ត្រូវបានផ្ជួបពីទូនេទីជាសមាជិកសភាដោយទឡការធម្មនុញ្ញការពិព្រឹកមិញបន្ទាប់ពីការបោះឆ្នោតលោកវ៉ាន់បានបិទសម័យប្រជុំសមាជិកសភាក្រុងនឹងប្រមូលផ្តុំម្តងទៀតនៅថ្ងៃប្រហ័សទី20ខែកក្កដានៅពេលដែលគណៈបព្វភឿថៃត្រូវបានគេរំពឹងថានឹងស្នើពេទ្យជនរបស់ខ្លួនសម្រាប់ពេកភិបនីយរដ្ឋមន្ត្រីអ្នកជំនួញលោកស៊្រីថាថាវិសិនត្រូវបានគេមើលឃើញថា ជាពេទ្យជនឈៀនមុខដែលតំណាងឲ្យបព្វភឿថៃក្រមបតកោបានចាប់ផ្ដើមប្រบวนបដុំនៅពេលល្ងាចសម្រាប់ការប្រមូលបដុំសាធារណៈមួយនៅចិត្តវិមានប្រជាធិបតេយ្យរបស់ទីក្រុងបាងកកហើយប៉ូលីសបានរៀបចំសម្រាប់ភាពចលាចលណាមួយប្រសិនបើកើតមានលោកអឆាយុនគិតថងអ្នកនាំពាក្យប៉ូលីសភូមិមន្ទីរបាននិយាយថា មិនថាពួកគេមានច្បាប់យ៉ាងណាទេពួកគេត្រូវធ្វើតាមច្បាប់នឹងប័ណ្ណបញ្ជាដែលកំណត់ដោយប៉ូលីគូររំលឹកថាតុលាការធម្មនុញ្ញថៃនៅព្រឹកថ្ងៃពុធទី19ខែកកដានេះបានផ្ជួញឈ្មោះមេដឹកនាំគណៈបច្ចលនាឈ្មោះទៅមុងលោកភិតៈលីមចរិនរ៉ាន់ពីទូនីតិជាសមាជិកសភាដំណាងរា